ចំពោះលោកអ្នកដែលមិនទាន់បានចុចជឿឬក៏ ម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែរក្នុងនាមជាកូនប្រុសម្នាក់អតីតរដ្ឋមន្ត្រីក្រសួងយុវជននិងកីឡារបស់ប្រទេសម៉ាឡេស៊ីគឺលោកសៃយេតសាឌីកបានសម្រេចកោសក់ដោយគោរពតាមពាក្យសន្យារបស់ខ្លួនបន្ទាប់ពីសម្រេចលើគោលដៅក្នុងការរៃអង្គាសប្រាក់បានរហូតដល់ទៅចំនួន 20,000 ringgit ស្មើនឹង 50,000 ដុល្លារអាមេរិកនៅក្នុងកម្មវិធី Challenge កំសាន្តដ៏មានប្រយោជន៍មួយដែលមានឈ្មោះថា Botak Challenge ដែលអតីតរដ្ឋមន្ត្រីវ័យក្មេងរូបនេះបានបង្កើតការពីពេលថ្មីៗកន្លងទៅគួររំលឹកថាអតីតរដ្ឋមន្ត្រីម៉ាឡេស៊ីរូបសង្ហាបង្កើតកម្មវិធីប្លែកម្យ៉ាងដើម្បីនឹងជួយដល់សិស្សក្រីក្រ លោកសៃយេតសាឌីកបានសម្រេចចិត្តឲ្យម្ដាយរបស់គាត់គឺលោកស្រីសារីហ្វេមហានីសៃយេតអាឌូជាអ្នកកសាងបន្ទាល់ដៃហើយត្រូវបានផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស្ត្រូអាវ៉ានីកាលពីល្ងាចថ្ងៃទី30ខែធ្នូឆ្នាំ2020កន្លងទៅនេះរំលឹកជូនថាវត្ថុបំណងនៅក្នុងការបង្កើតកម្មវិធី Challenge ដែលបច្ចុប្បន្នមានវ័យ26ឆ្នាំខាងលើកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2020កន្លងទៅគឺដើម្បីយកប្រាក់ដែលទទួលបានទាំងអស់ដើម្បីទិញកុំព្យូទ័រយួរដៃផ្ដល់ដល់សិស្សក្រីក្រនៅតាមសាលាមួយកន្លែងនៅក្នុងទីក្រុងមួយដើម្បីនឹងឆ្លើយតបតាមយុទ្ធនាការគ្រួសារមួយកុំព្យូទ័រយួរដៃមួយរបស់អតីតរដ្ឋមន្ត្រីវ័យក្មេងរូបនេះ ជាមួយសូមបញ្ចប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះបើមានចំណុចលើសលោកខ្វះខាតឬក៏ប្រាប់ពាក្យសម្ដីមិនសមរម្យក្នុងប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមានការខន្តីអភ័យជូនលោកជាបាទសូមអរគុណនិងសូមជម្រាបលា